រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាមិត្តមិត្តយុវវ័យទាំងអស់គ្នានាងខ្ញុំឈ្មោះអាហ៊នហើយសប្តាហ៍ថ្ងៃនេះមានអាយុ21ឆ្នាំនាងខ្ញុំមកពីខេត្តកំពង់ឆ្នាំងហើយអ្នកទាំងអស់គ្នាឃើញទេនៅនឹងដៃរបស់ខ្ញុំគឺជាចាប៉ីដងវែងរបស់ខ្មែរយើងហើយចង់ប្រាប់ថាស្រឡាញ់ខ្លាំងដោយសារតែតាំងពីក្មេងមកគឺនាងខ្ញុំស្រឡាញ់ចំពោះវិស័យសិល្បៈខ្មែរយើងស្រឡាញ់ចម្រុះតែម្ដងមិនថាឧបករណ៍ភ្លេងរបាំឬមួយក៏ជាពិធីការនីអ្នកចម្រៀងឬក៏សម្ដែងគឺស្រឡាញ់ទាំងអស់អញ្ចឹងហើយថ្ងៃនេះមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងដែលមានឱកាសបានមកកាន់ចាប៉ីមួយនេះហើយនាងខ្ញុំចង់ប្រាប់ទៅអ្នកទាំងអស់គ្នាថាថ្មីនេះនាងខ្ញុំបានទទួលឱកាសជាអ្នកសម្របសម្រួលកម្មវិធីពន្លកថ្មីចាប៉ីដងវែងហើយកម្មវិធីនេះដែរគឺធ្វើឡើងនៅក្នុងគោលបំណងផ្សារភ្ជាប់សិល្បៈចាប៉ីដងវែងគ្រប់ចំនួនទាំងចំនួនមុនចំនួនក្រោយថ្មីចាស់គឺមកទាំងអស់តែម្ដងហើយក៏ដូចជាបង្កើតជាកម្រងអនុស្សាវរីយ៍មួយសម្រាប់អ្នកចាប៉ីសម្រាប់វិស័យចាប៉ីសម្រាប់វិស័យសិល្បៈបុរាណអីជាដើមចាហើយទិដ្ឋភាពទីកន្លែងដែលនាងខ្ញុំថតនេះគឺនៅនឹងកន្លែងក្រុមសិល្បៈចាប៉ីដងវែងពន្លកថ្មីចាប៉ីដងវែងនេះឯងចាហើយថ្ងៃនេះគឺជាថ្ងៃដែលនាងខ្ញុំមកថតវីដេអូទី1នៅក្នុងកម្មវិធីពន្លកថ្មីចាប៉ីដងវែងនេះឯងហើយសល់ពេលក៏មកថតវីដេអូនេះលេងទៅទុកជាអនុស្សាវរីយ៍មួយហើយចង់ប្រាប់ថាការពីក្មេងគឺស្រឡាញ់ខ្លាំងហើយក៏ពេលខ្លះស្រឡាញ់ប៉ុន្តែអត់ពេលខ្លះអត់គិតថាខ្លួនឯងនឹងអាចបានមកដល់ចំណុចនេះអាចមានឱកាសទទួលបាននៅឱកាសនៅក្នុងការគ្រប់គ្រងឬក៏សម្របសម្រួលកម្មវិធីឬក៏ក្រុមទេហើយសប្បាយចិត្តមែនតើដែលបានមកហើយក៏បានកាន់នៅរបស់ដែលខ្លួនឯងស្រឡាញ់ហើយមានច្រើនទៀតមានខ្លុយមានស្នែងមានឧបករណ៍ភ្លេងច្រើនទៀតមានរនាតមានត្រមានប៉ីអីច្រើនហើយបើសិនជាពុកម៉ែបងប្អូនក៏ដូចជាមិត្តយុវវ័យទាំងអស់គ្នាស្រឡាញ់ឬក៏ចង់មកមើលមកលេងមកអានសៀវភៅមកញ៉ាំកាហ្វេឬក៏មកទីកន្លែងដែលស្ងប់ស្ងាត់ដើម្បីងាយស្រួលនៅក្នុងការវិភាគសាការងារឬក៏ការសិក្សាស្រាវជ្រាវរៀនសូត្រអីអ្នកទាំងអស់គ្នាអាចមកបាននៅទីនេះចាហើយក៏បានជួបជាមួយនឹងនាងខ្ញុំនៅក្នុងការថតកម្មវិធីផងដែរចាហើយបើមែនតើទៅនាងខ្ញុំពីក្មេងមកធ្លាប់មានគោលបំណងថាចង់បង្កើតកម្មវិធីចង់ក្លាយជាអ្នកគ្រប់គ្រងថែរក្សាក៏ដូចជាអភិរក្សនៅក្នុងការគេថាធ្វើចាប៉ីធ្វើភ្លេងបុរាណអីនេះហើយធ្លាប់កាលពីក្មេងមករបៀបថាលេងសម្ដែងគ្រប់ទម្រង់មិនថាសម័យមិនថាបុរាណទេគឺធ្លាប់លេងច្រើនហើយពេលខ្លះលេងរហូតដល់ចេះតាសម័យហ្នឹងហើយចេះតែសម័យពេលខ្លះទៅអាចធ្វើវត្តអ្នកផ្ទះដែរអញ្ចឹងទៅប៉ុន្តែពេលនេះក្តីសម័យគឺខ្លាចជាការពិតហើយគឺខ្ញុំបានមកដល់កន្លែងនេះផ្ទាល់ហើយក៏មានឱកាសនៅក្នុងការក្លាយជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីហើយអញ្ចឹងហើយនាងខ្ញុំក៏ចង់ថតវីដេអូនេះលេងអត់ដឹងថាបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាម៉េចទេនេះគឺជាវីដេអូដែលនាងខ្ញុំនិយាយពីចំណាប់អារម្មណ៍ផ្ទាល់ទេហើយរៀងប្រច្រាស់មុខប្រច្រាស់ក្រោយតិចហើយដោយសារតែជាការនិយាយជាវីដេអូដែលអត់បានព្រៀងទុកហើយមួយវិញទៀតគឺចង់ឲ្យក្មេងៗយុវវ័យដូចជាជំនាន់ខ្ញុំនេះឯងស្គាល់ពីព្រោះថាភាគច្រើនគឺពួកយើងអាចនឹងស្គាល់តែហ្គីតាច្រើនជាងចាប៉ីដោយសារតែចូលមកដល់សម័យនេះគឺជឿនលឿនហើយភាគច្រើនទៅយើងចូលចិត្តអ្វីដែលថ្មីហើយយើងអត់សូវពេលដែលចូលចិត្តអ្វីដែលថ្មីពេកទៅគឺយើងភ្លេចមកចាប់អារម្មណ៍នៅអ្វីដែលយើងមានដូចជា ជាក់ស្ដែងរបស់ដែលនាងខ្ញុំកំពុងតែកាន់នេះអញ្ចឹង គឺជារបស់ខ្មែរយើងសុទ្ធសាធ មានអារម្មណ៍ថានៅពេលដែលនាងខ្ញុំកាន់ គឺមានអារម្មណ៍ថារំភើបស្ញប់ស្ញែង មានមោទនភាពដែលអឺយើងកើតមកជាខ្មែរ យើងមានវប្បធម៌អរិយធម៌ដ៏ល្អ ហើយអឺពិសេសខ្លាំងមែនតាន ចា។ សូម្បីតែដូចជាអឺខ្លុយអីជាដើមអញ្ចឹង គឺជាឈើសុទ្ធសាធដែលយើងអាចឆ្នៃដូនតារបស់យើងឆ្នៃចុះឆ្នៃឡើងចេញជាឧបករណ៍មួយ ដែលគ្រាន់តែផ្លុំទៅក៏អាចចេញជាសំឡេងមួយលងលោច ធ្វើឲ្យយើងមានអារម្មណ៍ថាកក់ក្ដៅ មានអារម្មណ៍ថាកំសត់ មានអារម្មណ៍ថាសប្បាយរីករាយ។ គឺចាស់ដូនតារបស់យើងគឺគាត់ពូកែមែនតែន គាត់អស្ចារ្យខ្លាំងមែនតែន គួរជាទីមោទនភាព ហើយយើងមានអារម្មណ៍ថាមានមោទនភាពដែលយើងកើតមកជាខ្មែរ។ ហើយនាងខ្ញុំសង្ឃឹមថាយុវជនជំនាន់ក្រោយនឹងងាកមកចាប់អារម្មណ៍ចាប៉ីដងវែង ក៏ដូចជាឧបករណ៍សម្ភារៈភ្លេងខ្មែរបុរាណយើងបន្តបន្តទៀត ចា។ អញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងហើយ។ អញ្ចឹងសូមអឺបើសិនជាមានការចន្លោះខ្វះខាតអី ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នា ក៏ដូចជាមិត្តមិត្តយុវវ័យទាំងអស់គ្នា ខន្តីអភ័យទោសដល់នាងខ្ញុំផង ដោយសារតែអឺខ្ញុំរៀងថ្មីតិច ហើយវាជាលើកទី1នៅក្នុងការថតវីដេអូបែបនេះ ហើយការនិយាយក៏អត់បានព្រៀងទុកដែរ។ អញ្ចឹងហើយបើសិនជាមានចន្លោះខ្វះខាតអីចឹង ក៏សូមខន្តីអភ័យទោសផង ចា។ អញ្ចឹងមានតែប៉ុណ្្នឹងទេ អរគុណច្រើន បាយបាយ ជម្រាបលា។